ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជម្រាបជូនចានៅព័ត៌មានកំសាន្តឬ EU ព្រឹត្តិការណ៍នេះក៏ចង់ផ្ដើមជាមួយនឹងព័ត៌មានកំសាន្តជាតិជាដំបូងនៅថ្ងៃនេះពាក់ព័ន្ធជាមួយនឹងលោកអញ្ញាលេងនវត្រាដែលជាម្ចាស់ក្រុមហ៊ុនលេងនវត្រា Group គឺបានបរិច្ចាគនៅទឹកប្រាក់ដ៏ច្រើន 3 លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងជាមួយនឹងរាជរដ្ឋាភិបាលនៅក្នុងការចូលរួមប្រយុទ្ធប្រឆាំងទៅនឹងជំងឺ កូវីដ-19របស់លោកអញ្ញាលេងនវត្រាហើយនោះក៏មាននៅការសរសេរដែលតកតងទៅនឹងក្នុងបណ្ដាញសង្គមFacebook ជាច្រើនដែលបង្កប់នូវអត្ថន័យជ្រាលជ្រៅជូនទៅដល់បេះដូងរបស់ប្រជាពលរដ្ឋកម្ពុជាផងដែរ ខ្ញុំមិនអាចយល់នៅតែឯងបើប្រទេសជាតិមានចលាចលគ្មានស្ថិរភាពគ្មានសុខសន្តិភាពខ្ញុំក៏មិនដឹងយកលុយទាំងនេះទៅចាយនៅឯណានោះដែរខ្ញុំកើតនៅកម្ពុជាស្លាប់នៅកម្ពុជាជួយប្រជាពលរដ្ឋកម្ពុជាជាតួនាទីរបស់យើងទាំងអស់គ្នាសាមគ្គីភាពទើបមានភាពរឹងមាំពេលនេះមិនមែនជាពេលបន្ទោសអ្នកណាម្នាក់ទេតែជាពេលដែលយើងត្រូវសាមគ្គីគ្នា នេះគឺជាពាក្យពេចន៍ប្រកបដោយអត្ថន័យរបស់អ្នកឧកញ៉ាលេងនវត្រាភ្ជាប់ជាមួយនឹងទឹកប្រាក់ចំនួន 3 លានដុល្លារជូនសម្ដេចតេជោហ៊ុនសែនដើម្បីប្រើប្រាស់នៅក្នុងការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 ដែលកំពុងរាតត្បាតខ្លាំងនៅក្នុងព្រឹត្តិការណ៍សហគមន៍ 20 កុម្ភៈភាសាចេញពីបេះដូងដែលនិយាយទៅកាន់ជនរួមជាតិដែលឆ្លុះបញ្ចាំងពីឆន្ទៈដ៏មោះមុតមិនអាចកាត់ថ្លៃបាន ខ្លួនតូចឆ្លាមធំពោពេញទៅដោយអត្តន័យដ៏ជ្រាលជ្រៅនៅក្នុងការសាមគ្គីរួមជាកម្លាំងប្រឆាំងនឹង COVID-19 ជាមួយរាជរដ្ឋាភិបាលគ្រាដាប្រទេសជាតិមានទុកទន្ទឹមជាមួយនឹងគ្នានោះបានធ្វើឲ្យមហាជនកោតសរសើរទឹកចិត្តអ្នកឧកញ៉ាលេងនវត្រាជាខ្លាំង សូមបញ្ជាក់ផងដែរថាឧកញ៉ាលេងនវត្រាអគ្គនាយកក្រុមហ៊ុនបរិយលេងនវត្រា Group ធ្លាប់បានបរិច្ចាគទឹកប្រាក់ចំនួន 1 លានដុល្លារម្ដងរួចមកហើយដើម្បីចូលរួមទិញវ៉ាក់សាំងការពារ COVID-19 ចាក់ជូនពលរដ្ឋដែលឥតគិតថ្លៃជាមួយនឹងសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា